អញ្ញាកណ្ដាលលោកនួនបូរ៉ាបានកំពុងតែបានហើយឥឡូវក៏បានប្រាប់ហើយដែរបាទនៃលក្ខណ្ឌិកានៃការប្រកួតដែលដាក់ជូនដោយបាទសហព័ន្ធកីឡាប្រដាល់គុណខ្មែរបាទសម្រាប់កីឡាកូនទាំងអស់បាទទី5ដែលជគូចុងក្រោយទឹកទី1បាទអរគុណឥឡូវនេះបានទស្សនានៅទឹកទី1បាទឥឡូវនេះមកដល់ការលេងនៃប្លេងកដោបរិយាកាសបាទសម្រាប់កីឡាប្រដាល់បាទគូចុងក្រោយនេះគឺបាត់ទីទុយបាទទីទុយពើពើងអញ្ចឹងការរៀបរំបាទរបស់កីឡាបាទប្រដាល់នឹងទីបាទកីឡាករនឹងទីគឺការប្រកួតនឹងទៅតាមប្លេងបាទបាទធ្វើបាត់ប្លេងនេះបាទធ្វើឲ្យកីឡាករបាទជាពិសេសដូចជាខ្ញុំហ្នឹងគឺមានអារម្មណ៍មួយថាថាបីដូចជាចង់បញ្ចេញនូវធម៌ពលហើយជាការលើកស្ទួយកម្លាំងបន្ថែមដល់កីឡាករដូចតែខ្ញុំអ្នកអធិប្បាយហ្នឹងបាទគឺមានអារម្មណ៍ថាចង់បង្ហាញនូវគេថាទីបកុសលបាទហើយបើឡើងលើរិញវិញបាទគេថាក្បាច់គុណពិសេសបាទរបស់ខ្លួនបាទលើស្រាំខៅជឿងតាភិរិនមកកោខៀវសៃហាបង្កោក្រហមពើពើងពើតហើយបានពើងណាអូគេចាប់មកម្ដាយស្រាំដល់យកកងស្រាំទៅវិញស្ដាំមើលទៀតពីភិរិនសងគាត់ស្ដាំជឿងទៅមកជុំកងស្រាំប្រូស្ដាំបាទរបស់ភិរិនអញ្ញាក្រាលោកនួនបរាញាយប្រមាយចេញអើស្ដាំតតកុលកំលើសងទៅវិញបាទពីសៃហាបដូរម្នាក់មកជើងលោកម្ដាយខៅស្ដាំប្រូខៅស្ដាំរបស់ភិរិនបាត់កៃនៅបេះបាទឡើងជង្គង់ស្ដាំម្ដែមបាទពីភិរិនឡើងជង្គង់ជួយរបស់ភិរិនផ្លិចចង់ដោះខ្លួនដែរបែរដោះមិនចេញទេគ្រៀកជាប់ទៅហើយទីទុយពើពេងស្ដាំកៃស្ដាំរបស់ភិរិនជុំកងស្ដាំបាទរបស់សីហាឆ្វេងប្រូទៅវិញចូលកាកមលើអញ្ញាកដាងាយប្រមែអាយទងកាន់តៃអភិទូចំពោះការអត្ថាធិប្បាយខ្វះចន្លោះបាទព្រោះលោកស្ដាំកងស្ដាំខៅស្ដាំប្រូមកវិញផ្លាប់មួយបាទតួតស្ដាំព្រោះស្ដាំលោកស្ដាំខៅស្ដាំបាទប្រិនជុំកងឆ្វេងរបស់ប្រិនជុំកងស្ដាំប្រូជុំកងស្ដាំប្រូមកវិញថែមឆ្វេងជុំកងស្ដាំប្រូទៅបាទលោកនំរាញញប្រមៃចេញគាត់ស្ដាំកៅស្ដាំលោកជិះងខាស្ដាំតួតស្ដាំតួតស្ដាំត្រកងជាប់ជើងហើយណែបាទលោកញ៉ាក្រៅញេកគាត់ជើងក្រៅលោកស្ដាំសងថែមឆ្វេងស្ដាំប្រូស្ដាំទៅឡើងយកស្ដាំលោណាបាទវិរិនជង្គង់ឆ្វេងមួយទៀតជង្គង់ស្ដាំប្រូស្ដាំមកវិញជង្គង់ស្ដាំរបស់វិរិនឡងទៅមកបាទគេថាឡងសងគូតអាយយោចាប់គុកដាក់មកដៃស្ដាំសងទៅវិញពីសៃហាទឹកទី2ឯកំពូលអ្នកប្រយុទ្ធ Boost Strong Fighters on Fire ញោមមកជួយលោកអ្នកដែរ Boost Strong ខ្លាំងជាងយូរជាងបាទប្រូម្នាក់មកជើងសៃហាខាវស្ដាំប្រូគាត់ស្ដាំត្រកងជាប់ជើងហើយបាទពីសៃហាបាទញ៉ាក្រាលញ៉ៃប្រមៃចេញជើងមានចេះតែលើកទេបាទធាក់ស្រាំធាក់ឆ្វេងបាទពិសេសអូយគេចាប់មកម្ដាយស្រាំនេះរបស់សៃហាដើរស្រាំចូលអោបក្រៀកមកឡើងងំឆ្វេងផ្សងស្ដាំទៅស្ដាំទៅឆ្វេងមកស្ដាំទៅស្ដាំមកស្ដាំទៅជង្គង់ស្ដាំប្រូជង្គង់ឆ្វេងសងឆ្វេងថែមស្ដាំទៀតស្ដាំស្ដាំទៅមកកាត់ជង្គង់ស្ដាំចូលជង្គង់ទឹកមួយបាទពីសៃហាទៅពីរិនអ្នកមើលជួយរបស់សៃហាបាទកណ្ដាប់ដៃដូររន្ទះជើងអត់បញ្ញាទេសងទៅមកឆ្វេងស្ដាំលោកស្ដាំតតស្ដាំសងបដូរចូលអោបឡើងជង្គង់ស្ដាំបាទពីវិរិនជង្គង់ឆ្វេងរបស់វិរិនជង្គង់ស្ដាំសៃហាលើញ៉ាក្ដារញែកប្រមាយចេញលោកក៏ចាប់មុខម្ដាយស្ដាំមកបងត្រកងតតឲ្យត្រកងជាប់ជើងហើយលីនឹងក៏ឡើងភ្នំបាទកណ្ដាប់ដៃស្រាំថែមស្ដាំកចាំមុខបាទសងស្ដាំទៅវិញបាទពីសៃហាជង្គង់ស្រាំជង្គង់ស្រាំប្រូជង្គង់ប្រូ
ជុំកងស្រាំចូលក្នុងទឹកមួយបុកឆ្វេងសងទៅវិញជុំកងស្រាំស្រាំស្រាំតាមស្រាំសងមកវិញយ៉ាមកជើងឆ្វេងយ៉ាស្រាំយ៉ាឆ្វេងអាយ៉ាអូចង់កលាប់កັບងាបាទភ័ក្រឆ្វេងខៅស្រាំតើមួយចូលអោបបុកឡើងជុំកងស្រាំជុំកងជុំកងជុំកងស្រាំលើញ៉ាកដៅញែកបងបាយបារន្ទះដៃធាក់រន្ទះជើងសងទៅវិញគាត់ស្រាំបាទគូនេះជាគូពិសេសបាទហើយក៏សូមគ្រប់ញាជូនដល់អ្នកម្ដាយជាទីគោរពនិងអ្នកម្ដាយមីងបាទមីងម៉ាប់បាទសូមឲ្យអ្នកម្ដាយមានសុខភាពល្អបាទហើយមីងម៉ាប់បាទក៏តែមានសំខាន់គឺអ្នកទាំងពីរមានសុខភាពល្អបាទតួតស្ដាំដាក់ខាងស្ដាំតួតស្ដាំលោកស្ដាំបន្ថែមលោកគល់ជ្វេងក៏កែងមួយឡើងជើងកងអូហូយអាចារ្យជូនដល់បងអាដាមស្នៃតូបាទមកលុបបងបាទបងមកលុបបាទថាថាសនាមកលុបទេបាទឡើងជើងកងកែងរុះអូហូយទឹកទី2ក៏បានបញ្ចាក់ណានៅទឹកទី3រតនាសីហាននិងពុទ្ធភរិនយ៉ាមកជើងបាទស្រាមរបស់សីហាប្រោម្រាមជើងគាត់ស្រាមត្រកងជាប់ជើងឡើងជើងស្រាមសងទៅវិញពីសីហារុញព្រួលហ្មងបាទគាត់ប្រោស្រាមម្នាក់មកជើងឡើងជើងស្រាមខៅស្រាមបន្ថែមពីភរិនបាទគាត់ស្រាមត្រកងជាប់ជើងហើយបាទខៅស្រាមដើរតាមខៅស្រាមម្នាក់ទៀតបាទពីភរិនខៅសងខៅស្រាមត្រកងឡើងជើងជើងកងប្រោមកវិញលោកអាញាកដាល់ញែកបំបាយជើងគាត់ជើងក្រោមខៅស្រាមធាក់មកជើងស្រាមអូយគាត់ស្រាមខៅស្រាមយូជើងឡើងជើងឆ្វេងសងជើងស្រាមទៅវិញពីសីហាជើងកងលោកអាញាកដាល់ញែកបំបាយគាត់ស្រាមមកជើងសិនគាត់ស្រាមប្រោត្រកងជាប់ជើងហើយលោកអាញាកដាល់ញែកបំបាយចេញបាទខៅខៅស្រាមខៅស្រាមប្រោកែងមួយរបស់វិរិនជុំកងស្រាមកាដៀតមួយរបស់សីហាជុំកងរបស់សីហាលើអាញាកដាល់ញែកបំបាយអូយក៏ចាំមកម្ដាយស្រាមព្រូកែងចូលមួយទៀតបាទពីវិរិនឡាយយោងជ្វេងរបស់វិរិនណែបាត់កែងស្រាមរបស់សីហាប្រោវិញគល់ធៀមគាត់ស្រាមគាត់ស្ដាំរបស់បាសៃហាលោកស្ដាំរបស់វិរិនសងទៅវិញចូលបាប់កិតប្រោម្នាក់ម្ដាយគាត់គល់កម្លើគាត់ដាំលោកចាំមុខម្ដាយប្រោប្រោម្នាក់មួយជើងខាងស្ដាំម្ដាយមកពីវិរិនឡើងយកស្ដាំទាញមកហើយទប់នឹងខ្សែរេងឡើងយកស្ដាំបានមួយបាទពីសៃហាលោកញ៉ាកដាលបានញែកបំបាយទៅហើយដល់ការប្រកួតជាម្ដងទៀតតាត់ស្ដាំលោកស្ដាំប្រោបាទពីប្រិនធាក់មកយើងចូលក្រាលដល់ទ្រូងកៅស្ដាំចូលប្រាប់កិតកាច់មករុញទុំមង្គលមង្គលរិញរកកលោះខ្លួនចេញតែដល់លោកអញ្ញាកដាលបើមិនបាត់មកឯងអូស្ដាំស្ដាំតាត់ស្ដាំតាត់ស្ដាំសងខៅស្ដាំអូហូយកែងរបស់បាទសីហាលោកញ៉ាកដាលយាយបងម៉ែកកៅស្ដាំរូបកែងឆ្វេងរុញបិចិញតាត់ស្ដាំកៅស្ដាំចុះទឹកទី3ទឹកទី3លោកស្រីប្រិមមន្តរទេសនិកជនយាទីក្រុមនៃយាទីមន្ត្រីបាទឥឡូវនេះយើងឈានមកដល់ទឹកទី4បាទមើលស្រង់ Fighter Sunfire The Stronger The Longer Boost Strong បាទឥឡូវនេះបានទស្សនានៅទឹ
ึกที่4ตัวสลามตะกองนั่นยกมาได้สลามโจลสลากาเกิมบ้านตะกองบ้านให้ได้นึงกําตํานี้บ้าตัวสลามข้าสลามสองเอ๊ะแม่ตัวสลามตะกองจั่วติดโจลเอาเกรียมมาน้องรุ่งมวยไก่สลามปลับบ้าឯសៃហាតតស្ដាំរបស់វិរិនលោកស្ដាំសនថែមមួយចង្កងទៀតតាពីសៃហាបញ្ញាក្រាញ៉ែជុំបាយគាត់ស្ដាំប្រកងជាប់ជើងទៀតឡើងចង្កងស្ដាំបាទរបស់សៃហាបដោចង្កងស្ដាំរបស់សៃហាបាទលោកបញ្ញាក្រាញ៉ែបាទលោកងឿនបារាប្រហែលម្នាក់ម្ដាយខាងស្ដាំចូលអោបគ្រាមកទរឹងស្ទុបឡើងចង្កងស្ដាំរបស់សៃហាចង្កងស្ដាំចូលគ្រាកមួយទៀតបាទបំបាយតើលឿនយ៉ាងកដាលលោកស្រាមខាស្រាមមកផតគាត់ស្រាមត្រកងជាប់ជើងទៀតហើយប្រលែងចោលឡើងជង្គង់ប្ដូរម្នាក់មួយជង្គង់តើលឿននួនបារាញែកបំបាយចេញលោកទាត់ជើងក្រោមទាត់ស្រាមសងទៅវិញទាត់ប្រូម្នាក់ជើងលូកម្ដាយម្នាក់ស្រាមឡើងជង្គង់ស្ដាំរបស់សៃហាជង្គង់ស្រាមមួយជង្គង់តាមទៀតតើលឿននួនបារាញែកតណាតតស្ដាំមួយក៏ចប់មុខម្ដាយចូលឡោបគ្រាឡើងជង្គង់ប្រោម្នាក់មួយជង្គង់លោកកញ្ញាកដាលបំបាយប្រោស្ដាំយកជួយរូកាយបុកចូលឡើងជង្គង់ស្ដាំពីសាអូយណោអេបាទអស់ចំហទៅហើយទុកក៏មិននឹងមិនស្ញឹងគិតទេអោស្នាយមេបងនោះល្អងដេកក៏បងដេកដែរកចាប់មុខម្ដាយស្រាំបាទបើការការប្រគួតមិត្តភាពការស្រឡាញ់ដែលស្វាគមន៍ដោយកណ្ដាប់ដៃរន្ទះជើងគាត់ស្រាំត្រកងជាប់ជើងទៀតបាទរស់មកឯងពីសៃហាលោកឆ្វេងថែមស្រាំមកវិរិនគាត់ស្រាំត្រកងជាប់ជើងទៀតនេះបាទលះណាស់បាកាំងសៃហារឿងត្រកង3បំគាត់ជើងក្រោមអូយតែមកជើងអមាញ់មិនល្អណាស់បាទវិរិនចង់ផ្កាប់មុខអីយ៉ាវត្តកន្ទុយត្រកង់កន្ទុយជាប់ទៀតបែរមកបលែងកន្ទុយតោះមកជង្គង់ជង្គង់ស្ដាំប្រោទៅវិញចាប់ទឹកទី4ផ្ដាច់ប្រោពីកំពូលអ្នកប្រយុទ្ធ Boost Strong Fighters on Fire ហើយនាំមកជួយលោកអ្នកដោយភេសជ្ជៈបើកម្លាំង Boost Strongหลังเชียงหนึ่งอยู่เชียงน่ะแล้วเจสันตึกได้ปลอดตอดสนามเดรินตอดเวงซองตะเวงพอดตอดสนามกระจับมุกมาได้ซองตะเวงโอ้ยตอดตอดสนามมาดาวเด็ดลูกสนามมาได้หลังจงกงสนามจงกงสนามโปรสนามตะเวงจงกงเวงโปรสนามตะเวงโปรแม่มาเจอสนามตอดสนามมาไทยมาปีเดรินអូយបាក់ឡាច់កលែងកាពីអូនទៅទាត់ស្រាមត្រកងជាប់ជើងលើកឲ្យផុតមើលបាក់កែរឿងទាត់បកែរឿងលើកខ្ញុំត្រកងបាទមកមកក៏ត្រងទៅមកលោកមុខម្ដាយទាត់ស្ដាំសនមើលគឺចាប់មុខម្ដាយស្រាំបាទពីបរិនឡើងជង្គង់ប្រូជង្គង់ស្រាំស្រាំប្រូទៅវិញឆ្វេងមកស្រាំទៅស្រាំមកឆ្វេងក៏មកទុំលើយ៉ាងណាញ៉ែបាទតើក្រោមសាប់លើឆ្វេងស្ដាំឆ្វេងស្ដាំមកអូពីស្័យឆ្វេងស្ដាំក៏ចាប់មុខទៅលើវិរិនអូយល្អណាស់បាទចុងក្រោយនេះបាទហ៊ានតែចំហចន្លោះប៉ហោងក្រឹបក្រឹបគាត់ស្ដាំចូលហើយបដូរម្នាក់ម្ដាយទឹកទី5ក៏បានបញ្ចប់បាទបាទStronger and longer, boost strong. បាទសម្រាប់ទឹកទី5ក៏បានបញ្ចប់ហើយសម្រាប់គូពិសេសទី5រតនាសេហាបង្គោលក្រហមនិងពុទ្ធវិរិនបង្គោលខៀវលោកនួនបារាកំពុងតែប្រមូលបន្ទុកបាទពីលោកចក្រមទាំង5ដើម្បីធ្វើការផ្ដល់ជូនដល់គណៈកម្មការបូកសរុបនិងវិនិច្ឆ័យតើរតនាសីហាឬក៏ពុទ្ធភិរិនជាអ្នកទទួលជ័យជំនះតាលោកលោកស្រីបេមត្រយាសនិកជនជាទីក្រុមនិងជាទីមេត្រីបាទឥឡូវនេះបាទ
បន្ទុកទាំងអស់បានមកដល់ដៃគណៈកម្មការហើយបង្កកំរឬបង្កគៀវបាទបង្គុលក្រហមកីឡាកររបស់ក្រហមបាទរតនាសីហាឈ្នះពុតភិរិនដោយបន្ទើ